ជាពលរដ្ឋគាត់តាមផ្ញើពីខាងប៉ោយប៉ែតដើម្បីឲ្យមន្ត្រីកម្មគ្រប់គ្រងធ្វើការទៅត្រួតពិនិត្យនៅខាងប៉ោយប៉ែតដែលគេមើលឃើញថាប្រេងឆាមួយចំនួនដែលកំពុងតែលក់នៅលើទីផ្សារគូហួសដេឡេបាទហួសដេឡេបានន័យថាហួសកាលបរិច្ឆេទនៃការប្រើប្រាស់ ចឹងសូមអោយខាងមន្ត្រីកម្មគ្រប់គ្រងធ្វើការត្រួតពិនិត្យផ្សារនៅតំបន់ប៉ោយប៉ែតផងបាទហួសទលេណាចាហួសទលេតែហួសទលេបាទអញទឹកដោះហួសទលេក៏វិលមុខដែរទឹកដោះគោបាទកុំចេះតែហ៊ានហ្នឹងបាទនឹងពុលអកអបាទហើយនឹងមានអ្នកនៅមណ្ឌលចិត្តវត្តភ្នំអ្នកនៅខាង កោះធំគាត់ប្រាប់ថាឥឡូវនេះមានអនិកជនខ្មែរនៅក្រៅប្រទេសដែលគាត់អះអាងថានៅអាមេរិកគាត់មកឥឡូវហ្នឹងគាត់ដើរតែចូលទៅដឹងកូនគេតែដល់ទៅការជាមួយអ្នកផ្សេងគាត់ចំណាយលុយគាត់មក 4,500 អីចឹងគាត់ចាយទៅដើរទៅដឹងកូនគេភ្ជាប់ពាក្យជាប់អីចឹងទៅរួចហើយគាត់ទៅ នាំដើរលេងទៅដោយសារតែគាត់នឹងការទៅក្រៅចឹងទៅម្ដាយឪពុកនោះក៏ទៅអើគេមកដឹងភ្ជាប់ពាក្យជាប់អីពាក្យអីទិញជៀនទិញអីឲ្យហើយឲ្យលុយថែមទៀតអោចុះហើយដើរយកដើរចឹងទៅទៅកំសាន្តមាត់សមុទ្រទៅឆ្នេរចឹងទៅទៅគេនៅបាទហូបទឹកខ្មេះទឹកខ្មុំអីនោះឲ្យហើយចឹងទៅរួចហើយលេងមកការជាមួយគេទៅទៅការជាមួយអ្នកផ្សេងឥឡូវថាមានអ្នកធ្វើអញ្ចឹងបាទ ដឹងអីចឹងទៅរហូតដល់យើងទៅចប់ចោលទៅរហូតដល់ដឹងនៅទៀតទៅចប់ចោលទៅអញ្ចឹងអនិច្ចជនខ្មែរមួយនឹងលេខ1ទៅដឹងកូនគេជាង50ហើយដឹងចោលទៅដឹងចោលដឹងចោលទៅទៅគាត់មានលុយបាទនេះគាត់ចង់និយាយថាសូមអោយបងប្អូនប្រជាពលរដ្ឋដែលមានកូនស្រីសូមអោយប្រយ័ត្នណាបាទគេអនិច្ចជនគេល្អយើងកុំទៅដាក់បន្ទុកទៅលើគេគេល្អ បាទប៉ុន្តែយើងដាក់បន្ទុកចោតប្រកាន់ទៅលើអនិច្ចជនដែលខលខូចដែលគាត់តែងតែប្រព្រឹត្តទៅលើកូនគេចឹងចា៎បាទអានេះអនិច្ចជនឬជនអនិច្ចជនសេនិចអនិច្ចជនអនិច្ចជនចា៎ជនបោះជនខ្មែរជនជាតិខ្មែរទៅនៅក្រៅប្រទេសចឹងហើយមានជនសេនិចទៀត អាចជនស្រាំងតិចជនខ្មុំតិចអានឹងចឹងបាទអញ្ចឹងសូមអោយកោសូមអោយអាណាព្យាបាលខ្លះកុំចេះតាកុំចេះតាហ៊ានពីរឿងថាបដែតបដោយថាអូគេក្រៅប្រទេសអូអនិច្ចជនជួនកាលពេលខ្លះអនិច្ចជននៅមណ្ឌលគិរីចាសរណគិរីឬក៏គាត់នៅរត់ខ្លះទៀតនៅក្រៅមែនចាបន្តែក្រៅនឹងក្រៅប្រទេសផ្ដាសចាបាទ តែត្រូវដឹងថាខ្មែរយើងនៅក្រៅច្រើនណាស់ដែលគេល្អចា៎ដូចសពថ្ងៃយើងបងប្អូនខ្មែរនៅក្រៅប្រទេសទាំងក្នុងប្រទេសទាំងក្រៅប្រទេសផ្ដល់ជំនួយមនុស្សធម៌គេខំធ្វើបុណ្យណាចា៎បាទប៉ុន្តែមកចំនួនខំធ្វើបាបណាអានឹងយើងចែកឲ្យដាច់គេខំប្រឹងធ្វើបុណ្យគេសាងអំពើល្អរឿងដើម្បីទៅជាតិក្រោយបាទហើយឲ្យគេថាជាតិក្រោយទៅបានទៅឋានឋានសួគ៌ចាបើខ្ញុំចង់នៅតែឋានសួគ៌ឋានកណ្ដាលចង់នៅតែនឹងពោះឋានសួគ៌គេថាឋានអត់មានអីផងចាអត់មានអីទេថាសូនហ្មងឋានសួគ៌នឹងសូនហ្មងពីណាយាយព្រះគេនេះលោកទេសឋានសួគ៌នឹងគឺអត់មានទេសូនមកតែទេសុតហ្មងអត់មានលៀកខោអីទេអត់មានអីសូនហ្មងតែបើឋានកណ្ដាលគឺមានគ្រប់យ៉ាង ចង់ទៅទៀវទៀវសាច់គោទៀវឋានកណ្ដាលចង់នៅតែឋានកណ្ដាលឯរត់តែផ្លូវកែបបាទតោះឥឡូវនេះដោយសារពេលវេលាដល់ម៉ោងសម្រាប់ឲ្យសំពេសម្រាប់បន្តិចសិនបាទ